CV Cycling KH YouTube ញៀមពីកង់ជាភាសាខ្មែរហើយថ្ងៃនេះខ្ញុំធ្វើវីដេអូមួយទៀតឥឡូវជ្រលឿនបានធ្វើហើយគឺធ្វើជាភាសាខ្មែរពីរការប្រៀបធៀបគ្នារវាងDO ហើយនិង RIO ជាក្រុមគ្រួសាររបស់Simonov ប៉ុន្តែវាមានបុគ្គលិកលក្ខណៈខុសៗគ្នាអញ្ចឹងRIO នេះគេហៅRIO ឈ្មោះរបស់វាគឺM 810 thumbnail mini vía cứ dùng ai pro ban thumbnail tập mũi từ tập pì thumbnail rồi đó là sam sẽ bấm mũi thumbnail nâng sam sẽ bấm mũi thumbnail nâng size sam sam pì thumbnail bà giờ làm sam bấm mũi sam sẽ pì rồi đó sam sẽ bấm mũi thumbnail chẳng minimum hay là maximum vía cứ ban trăm được nhầm gì mình nhé hay bớt xanh thì dùng cái lấy mới pì cả ប្រើប្រាស់របស់វាគឺវាខុសគ្នារវាងDO តិច DO នេះវាមានស្ពេចវារៀងខ្ពស់ជាងតិចហើយការប្រើប្រាស់របស់វាវាមានអប់សិនច្រើនជាងIO បន្តិចអញ្ចឹងបើសិនជាយើងមើលពូលីវាលវាគឺប្រើស្នូលវាស្នូលពូលីវាលគឺប្រើដែកបាទប្រើដែកហើយវាមានតែ16ធ្មេញទេវាមានធ្មេញតិចមែនតើហើយដល់ធ្មេញតិចនេះគឺយើងបើសិនជារៀងតឹងតិចហើយ16ធ្មេញដូចគ្នាកន្លឺហើយនឹងក្រោមនេះ ហើយអារយូបើសិនយើងក្លេចមើលទៅលោកអូខេហ្នឹងហើយបើសិនយើងមើលអារយូនេះវាខុសពីឌីអូរីឌីអូរីគេមាននេះវាឡប់សម្រាប់អុយអាខេនេះវារឹងវារឹងជាងបាទនេះអត់អីទេវាប្រើបាននេះហើយប៉ុន្តែតម្លៃវារៀងទូថៃជាងតោះយើងក្លេចមើលទៅឌីអូបាទមកឌីអូវិញគឺឌីអូវាជាប្រភេទខេចអេសជីអេស ដែលវាខេកវិញហើយការប្រើប្រាស់របស់ឌីអូរេនេះគឺមីនីមុំឈីសនៃស្ព្រូខេតនៃកាសែតរបស់វាឬលីបរបស់វាគឺមាន11បាទ11ដប់ច្រឡំសម្រាប់ការប្រើប្រាស់សំទុះនេះដប់ដប់ថ្មិញដប់ថ្មិញទៅ40ពីថ្មប់ថ្មិញទៅ51ថ្មិញនេះសម្រាប់ការប្រើប្រាស់ជាមួយនឹងឌីអូរេនេះហើយបើសិនជាយើងប្រៀបធៀបបូលីវៀលជាមួយនឹង អាយូពូលីវិលនេះគឺវាមានថ្មិញច្រើនជាងអាយូអានេះមានរហូតដល់13ថ្មិញអានោះមានតែ11ថ្មិញទេ13ថ្មិញអាលើក៏13ថ្មិញអាទួយក៏13ថ្មិញអញ្ចឹងអប់សិនរបស់វាអប់សិនរបស់ឌីអូរេនេះគឺវាមានកន្លែងឡុកដែរឡុកសម្រាប់ពេលយើងជិះផ្លូវរលាក់ផ្លូវដែលមានតិចនិកច្រើនយើងអត់ចង់ឲ្យច្បាស់យើងវារលាក់ បោកជាមួយនឹងដកទូកង់អញ្ចឹងគឺយើងឡប់ហ្នឹងមកគឺវារឹងបាទឃើញរឹងអញ្ចឹងនេះឡប់រែងឡប់របស់ឌីអូរេបាទនេះសម្រាប់គ្រឿងប្រើប្រាស់ទាំងពីរនេះគឺគិតទៅយើងធ្វើវីដេអូប្រៀបធៀបនឹងជាមួយនឹងគ្រឿងប្រើប្រាស់ផ្សេងៗគ្នាប៉ុន្តែយើងប្រៀបធៀបឌីអូជាមួយនឹងអាយូឌីអូជាមួយនឹងអ៊ីទេបាទនេះជាមធ្យមកដាលបាទហើយសង្ឃឹមថាបងប្អូនអាចនឹងស្ដាប់យល់ហើយនឹង គេមើលទៅថាគ្រឿងមួយណាដែលបងប្អូនសាកសមនឹងយកទៅប្រើប្រាស់បាទការធ្វើតេស្តអឹមអឹមពីឌីអូរីសិនឌីអូរីមុនឌីអូរីនេះបាទឌីអូរីវាអាចចុចនេះចុចប្រងបានបីអញ្ចឹងណាឌីអូរីវាអប់សិនវាខ្ពស់ជាងនេះតែចុចវាវាឌីហ្សាញតែចុចវាអានេះសេតរបស់វាហើយបើសិនយើងថប់អញ្ចឹងយើងទៅក្រោយ อันนี้บ่าเรียงทูติ๊กให้เฉะตัวมุกเรียงทูได้โดยสารเป็นเหมือนกูรีเวียวเวียวกูรีเวียวเวียวเนี่ยดับไปเหมือนจังเรียงทูเชียงติ๊กให้เฉะเบอร์สันยิงเลยตัวมืออายุอายุเนี่ยอายุยิงจอยปันมุ้ยยิงกระจายจมูกกระจายจอยจอยปันมุ้ยมุ้ยมุ้ยยังบ่ามุ้ยมุ้ยยังอันนี้อายุบ่าอันนี้เป็นเรื่องง่ายมุ้ยมุ้ยยังบ่าวันเต้วิสมูได้โดยสารแต่ ครับบ่เวียเดสมูสมูได้บ่าสมูกําหนด 9 นี่คือเป็นสมูให้บ่าเด้บ่
โอเค สําหรับ วิดีโอ ថ្ងៃ នេះ ខ្ញុំ នឹង ពលាក កាមេរ៉ាមែន យើង មាន តែ ត្រឹម ប៉ុណ្ណេះ ហើយ បង ប្អូន ចង់ ដឹង ពី រឿង គ្រឿង បម្លាស់ កង់ ថ្មី ផ្សេង ទៀត ហើយ គ្រឿង ថ្មី ថ្មី ដែល គេ អាប់ដេត មក ក្រុម ហ៊ុន គេ អាប់ដេត មក ថ្មី ពួក យើង នឹង ធ្វើ វីដេអូ ជូន ដល់ បង ប្អូន subscribe to get more video ដើម្បី ទទួល បាន វីដេអូ ថ្មី ថ្មី បាទ សូម ជម្រាបលា អានោះ កាត់ចោល